ប៉ាគីអ៊ាវដែលបានសន្យានឹងប្រជាពលរដ្ឋហ្វីលីពីនថានឹងប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយបង្ក្រាបគ្រឿងញៀននិងលើកកម្ពស់ជីវភាពរស់នៅរបស់ជនក្រីក្របានអបអរសាទរចំពោះជ័យជំនះរបស់ដៃគូប្រកួតលោកហ្វឺឌីណែនម៉ាកូសជីអូបាននិយាយថាគាត់សង្ឃឹមថាប្រធានាធិបតីថ្មីហ្វីលីពីននឹងជួយដល់ជនក្រីក្រលោកប៉ាគីអ៊ាវវ័យ48ឆ្នាំបាននិយាយនៅក្នុងវីដេអូមួយបង្ហោះនៅលើ